ក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបអបរមានាព្រឹកថ្ងៃទី29ខែសីហាឆ្នាំ2024នេះបានបើកកិច្ចប្រជុំលើកទី2របស់ខ្លួនដើម្បីពិភាក្សាប្រាក់ឈ្នួលអបអបរមាផ្នែកវាយនភ័ណ្ឌកាត់ដេរផលិតស្បែកជើងនិងផលិតផលធ្វើដំណើរនិងកាបូបសម្រាប់ឆ្នាំ2025ជាលទ្ធផលនៃកិច្ចប្រជុំត្រីភាគីនេះតំណាងភាគីកម្មករនិយោជិតបានលើកឡើងនៅតួលេខកំណើនចំនួន14ដុល្លារអាមេរិកលើតួលេខបច្ចុប្បន្ន204ដុល្លារអាមេរិកចំណែកតំណាងភាគីនិយោជកបានលើកឡើងនៅតួលេខកំណើនចំនួន1ដុល្លារអាមេរិកលើតួលេខបច្ចុប្បន្ន204ដុល្លារអាមេរិកអង្គប្រជុំបានឯកភាពគ្នាកំណត់កិច្ចពិភាក្សាជាលក្ខណៈត្រីភាគីបន្តទៀតនៅម៉ោង10ព្រឹកថ្ងៃទី6ខែកញ្ញាឆ្នាំ2024អ្វីដែលជាតួលេខបឋមដែលយើងទទួលបាននៅក្នុងកិច្ចប្រជុំថ្ងៃនេះគឺភាគីតំណាងកម្មករយោជិតគាត់ស្នើសុំកើនចំនួន14ដុល្លារសម្រាប់ឆ្នាំ2025ដែលសម្រាប់ភាគីយោជកគាត់ស្នើសុំឡើង1ដុល្លារសម្រាប់ឆ្នាំ2025នេះគឺជាជំហរបឋមដែលយើងបានទាំងអស់គ្នាថានៅពេលដែលមានកិច្ចប្រជុំជាបន្តបន្ទាប់ទៀតគឺគោលជំហរនេះអាចត្រូវបានសម្របសម្រួលហើយនឹងពិភាក្សាគ្នារវាងភាគីនីមួយៗដែលអាចភាគីខ្លះនឹងកើនភាគីខ្លះអាចនឹងសម្រួលបន្ថយចុះមកវិញតាមស្ថានភាពជាក់ស្ដែងនៅពេលដែលគាត់ស្ដាប់ហេតុផលរៀងៗខ្លួនបាទនេះជាកិច្ចប្រជុំជាលទ្ធផលនៃកិច្ចប្រជុំថ្ងៃសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរឿនល្អបំផុតសម្រាប់ឱកាសការងារ